អង្គការ UNESCO ធ្វើការជាមួយប្រទេសសូម៉ាលីដើម្បីការពារតំបន់វប្បធម៌ទីភ្នាក់ងារសារព័ត៌មានចិនសិនហួចេញផ្សាយនៅថ្ងៃទី28ខែមិថុនាឆ្នាំ2014កន្លងទៅនេះបានដកស្រង់សម្ដីទីភ្នាក់ងារវប្បធម៌របស់អង្គការសហប្រជាជាតិថាចិត្តដី2ដែលជាសម្បត្តិបេតិកភណ្ឌពិភពលោកដែលត្រូវបានបំផ្លាញនៅក្នុងធីមប៊ូគូចាប្រទេសសូម៉ាលីនោះត្រូវបានកសាងឡើងវិញចាសំតោត្រូវបានកសាងឡើងវិញតាមរយៈភាពជាដៃគូជាមួយសហគមន៍មូលដ្ឋានមួយលោកឡាសេរីអ៊ីមុលដូអាសូមូដែលជាតំណាងរបស់អង្គការសហប្រជាជាតិសម្រាប់វិស័យអប់រំវិទ្យាសាស្ត្រនិងវប្បធម៌គឺអង្គការ UNESCO នៅប្រទេសសូម៉ាលីបានមានប្រសាសន៍នៅក្នុងសន្និសីទកាសែតមួយថាកិច្ចខិតខំប្រឹងប្រែងកសាងឡើងវិញត្រូវបានចាដែលត្រូវចាសំតោឡើងវិញនឹងត្រូវការប្រាក់បន្ថែមទៀតប្រមាណ8លានដុល្លារអាមេរិកដើម្បីបញ្ចប់ការស្ដារឡើងវិញនៃតំបន់និងបណ្ណាល័យដែលអាចស្ទុកទុកជាថ្មីម្ដងទៀតនិងគម្ពីរកត់ត្រារបស់ប្រជាជនសូម៉ាលីរាប់ពាន់ចារាប់រយរាប់ពាន់ក្បាលផងដែរលោកអាសូមូបានបន្ថែមបានថ្លែងឲ្យដឹងថាយើងកំពុងតែប្រឹងប្រែងរកប្រាក់ឲ្យបាន11លានដុល្លារអាមេរិកទីភ្នាក់ងារអង្គការសហប្រជាជាតិអាចប្រមូលបានប្រមាណ3លានដុល្លារអាមេរិកតាមរយៈកិច្ចសហប្រតិបត្តិការធ្វើភិក្ខីនិងការផ្ដល់មូលនិធិដទៃទៀតលោកបាននិយាយបន្តទៀតថាប្រសិនបើយើងមិនមាន8លានដុល្លារនោះទេវាមិនមានការវានឹងមានការលំបាកសម្រាប់យើងដើម្បីអនុវត្តសកម្មភាពទាំងអស់របស់យើងគួរបញ្ជាក់ផងដែរថាធីមប៊ូគូគឺជារដ្ឋធានីសេដ្ឋកិច្ចវប្បធម៌និងមជ្ឈមណ្ឌលសម្រាប់ការឃោសនារបស់សាសនាអ៊ីស្លាមនិងទូតទាំងទ្វីបអាហ្វ្រិកក្នុងអំឡុងសម័យកាលទីក្រុងមាសនិងក្នុងសតវត្សទី15និង16ផងដែរចា៎នេះគឺជាសារព័ត៌មានចា៎ដែលអង្គការ UNESCO បានធ្វើការជាមួយនឹងប្រទេសសូម៉ាលីដើម្បីការពារតំបន់វប្បធម៌ផងដែរចា៎ហើយនៅក្នុងនេះមាននៅព័ត៌មានជាបន្តទៀតចា៎សូមកញ្ញាភិរមចា៎